កដាប់ដៃមហាតម្ងន់ពេជ្រសម្បត្តិបានវិភាគការប្រកួតគូរបស់កីឡាកររ៉នដេវីតនឹងធុនអ៊ីងឡៃនៅថ្ងៃទី11ខែមករាឆ្នាំ2024ខាងមុខនេះដែលសម្បត្តិបានវិភាគថាកីឡាកររ៉នដេវីតអាចនឹងជាអ្នកលើកពានអ្នកលេងកដាប់ដៃមហាតម្ងន់រូបនេះបានបានបញ្ថាំថាតាមរយៈការមើលឃើញគេគិតថាការប្រកួតនេះតាមតឹងណាស់ប៉ុន្តែមូលហេតុដែលគេវិភាគថាកីឡាកររ៉នដេវីតអាចជាអ្នកលើកពាននៅក្នុងថ្ងៃកម្មវិធីនៅក្នុងថ្ងៃទី11មករាឆ្នាំ2024ខាងមុខនេះដោយសារតែគេឡងមករកគេឃើញថារង់ចាំកម្មវិធី ធំធំដែលរិនដេវីតបានចូលរួមប្រកួតគឺមិនដែរឲ្យរបូតនៅប្រាក់រង្វាន់ឬមួយកូពីរង្វាន់ធំធំនោះទេអញ្ចឹងអ្នកលេងកដាប់ដៃរូបនេះក៏បានឲ្យដឹងទៀតថាបើវិភាគទៅតាមសមត្ថភាពក ලා ករធូនអៀងឡៃនិងរិនដេវីតគឺមានសមត្ថភាពប្រហាក់ប្រហែលគ្នានៅលើសង្វិនគុណខ្មែរគឺល្អដូចគ្នាប៉ុន្តែជារឿយរឿយគេតែងតែឃើញក ලා កររិនដេវីតហាក់បីដូចមានសំនាងនៅលើការប្រកួតធំធំជាច្រើនរួចមកហើយគឺជម្រាបផងដែរថានៅថ្ងៃទី11មករាឆ្នាំ2024នេះរិនដេ គួរជួយនឹងអ្នកលេងមនុស្សស្ពានធនអៀងឡៃត្រូវប្រកួតដណ្ដើមពាក្យរវាន់ដ៏ធំមួយនៅលើសង្វៀនរបស់ស្ថានីយ៍តុលាការតោនដែលមានឈ្មោះថា Gensberg រាជសិ័យគុនខ្មែរដែលកាវិធីនឹងចាប់ដណ្ដើមចាប់ពីម៉ោង8យប់តទៅនៅស្ថានីយ៍តុលាការតោន